ព្រះរាជសារសម្បត្តិព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលក្នុងឱកាសអបអរសាទរខួបលើកទី108នៃទិវាអន្តរជាតិនារី8មីនាឆ្នាំ2019សូមក្រាបថ្វាយបង្គំសម្តេចព្រះមហាសង្ឃរាជព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គបងប្អូនជនរួមជាតិទាំងអស់ជាទីស្នេហានិងជាទីនឹករលឹកក្នុងឱកាសដ៏មហាប្រសើរនៃការរំលឹកខួបលើកទី108នៃទិវាអន្តរជាតិនារី8មីនាឆ្នាំនេះខ្ញុំមានសេចក្តីសោមនស្សរីករាយក្រៃលែងដោយបានចូលរួមអបអរសាទរជាមួយបងប្អូនកូនចៅនៅទូទាំងព្រះរាជាណាចក្រកម្ពុជាយើងខ្ញុំសូមជម្រាបសួរសុខទុក្ខនិងសូមផ្ញើសេចក្តីនឹករលឹកនិងសេចក្តីស្រឡាញ់ដ៏ជ្រាលជ្រៅបំផុតដល់បងប្អូនកូនចៅចៅទួតទាំងអស់ដែលជានិច្ចកាលមានស្វាមីភក្ត្រចំពោះព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាហើយបានសម្ដែងនៅភក្តីភាពនិងកតញ្ញូដ៏ជ្រាលជ្រៅថ្វាយចំពោះព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋនិងចំពោះរូបខ្ញុំផងដែរបងប្អូនកូនចៅចៅទួតជាទីស្រឡាញ់ដ៏ជ្រាលជ្រៅពិធីអបអរសាទរទិវាអន្តរជាតិនារី8មីនាជារៀងរាល់ឆ្នាំត្រូវបានប្រារព្ធឡើងដើម្បីរំលឹកពីវីរភាពនៃការតស៊ូរបស់នារីទូទាំងសកលលោកក្នុងការទាមទារឲ្យមានការលើកកម្ពស់សិទ្ធិសេរីភាពប្រជាធិបតេយ្យនិងការអនុវត្តសិទ្ធិស្មើភាពរវាងបុរសនិងស្ត្រីនៅក្នុងសង្គមនាទិវាដ៏មានសារៈសំខាន់នេះជារៀងរាល់ឆ្នាំប្រទេសនីមួយនីមួយតែងតែលើកយកប្រធានបទមួយដើម្បីដាក់ចេញជាសកម្មភាពសម្រាប់អនុវត្តស្របទៅនឹងបរិការរបស់ប្រទេសរៀងរៀងខ្លួនព្រះរាជាណាចក្រកម្ពុជាយើងនៅឆ្នាំនេះបានលើកយកប្រធានបទមួយគឺលើកកម្ពស់សមភាព gender និងការគាំពារសង្គមដើម្បីអភិវឌ្ឍធនធានមនុស្សសម្រាប់ដាក់ចេញជាសកម្មភាពគន្លឹះក្នុងការអនុវត្តគោលនយោបាយជាតិគាំពារសង្គមដែលជាផ្នែកមួយនៃគោលនយោបាយរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតនិងភាពឆ្លៀសវៃរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលធ្វើឲ្យប្រទេសមានសន្តិភាពកិត្តិយសកិត្តិនាមនៅក្នុងតំបន់ក៏ដូចជានៅក្នុងពិភពលោកប្រជារាស្ត្រមានសេចក្តីសុខវឌ្ឍនភាពដោយសម័យសង្គមរាស្ត្រនិយមក្រោមព្រះរាជកិច្ចដឹកនាំដ៏ឧត្តុង្គឧត្តមនៃព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋនៃយើងទន្ទឹមនឹងនេះខ្ញុំមានសេចក្តីរីករាយក្រៃលែងដោយឃើញរាជរដ្ឋាភិបាលមានក្របខ័ណ្ឌគោលនយោបាយគាំពារសង្គមល្អប្រសើរ
ក្នុងគោលបំណងកំណត់ផែនការយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលក្នុងការធានាឲ្យបាននូវសន្តិសុខប្រាក់ចំណូលនិងកាត់បន្ថយភាពងាយរងគ្រោះផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរបស់ប្រជាជនសម្ដៅលើកម្ពស់សុខុមាលភាពនិងសាមគ្គីភាពសង្គមព្រមទាំងកាត់បន្ថយភាពក្រីក្រជាអតិបរមាខ្ញុំសូមសរសើរនិងគាំទ្រក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គម 2016-2025 ដែលជាផែនទីផ្ដោតលើសសរស្តម្ភចំនួន2គឺប្រព័ន្ធជំនួយសង្គមនិងប្រព័ន្ធសន្តិសុខសង្គមប្រព័ន្ធទាំងពីរមានសារៈសំខាន់ចំពោះសង្គមដោយឆ្លើយតបទៅនឹងគ្រោះអាសន្នការអភិវឌ្ឍមូលធនមនុស្សឲ្យមានជំនាញនិងចំណេះដឹងស្របទៅតាមការអភិវឌ្ឍរបស់សង្គមសុខុមាលភាពសម្រាប់ប្រជាជនងាយរងគ្រោះព្រមទាំងគិតគូរទៅលើការថែទាំសុខភាពហានិភ័យការងារនិងពិការភាពព្រមទាំងសោធននិវត្តន៍ពេលវ័យចាស់នេះជាលទ្ធផលដ៏វិជ្ជមាននៃការអនុវត្តគោលនយោបាយជាតិដែលធ្វើឲ្យមានសុខសន្តិភាពស្ថិរភាពនយោបាយនិងកំណើនសេដ្ឋកិច្ចខ្ពស់នាំមកនូវភាពរីកចម្រើនថ្កុំថ្កើងនាថ្ងៃនេះឆ្លៀតក្នុងឱកាសអបអរសាទរទិវាអន្តរជាតិនារី8មីនានេះខ្ញុំសូមកូនចៅមាតាបិតាអាណាព្យាបាលទាំងអស់ចូលរួមលើកកម្ពស់សិលធម៌សង្គមវប្បធម៌អហិង្សានៅក្នុងគ្រួសារនិងសង្គមតាមរយៈការអប់រំទូន្មានប្រៀនប្រដៅកូនចៅដោយរៀបចំខ្លួនឲ្យក្លាយជាកូនល្អសិស្សល្អពលរដ្ឋល្អជៀសឲ្យឆ្ងាយពីគ្រឿងញៀនគ្រឿងស្រវឹងការប្រើអំពើហិង្សាដោយប្រកាន់យ៉ាងខ្ជាប់ខ្ជួននៅសិលធម៌សុជីវធម៌និងរួមចំណែកអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពដើម្បីរក្សាសុខសន្តិភាពសុវត្ថិភាពសណ្ដាប់ធ្នាប់សង្គមសាមគ្គីជាធ្លុងមួយព្រមទាំងរក្សាសេចក្តីថ្លៃថ្នូរដើម្បីឆ្ពោះទៅរកភាពសប្បុរសប្បាយនិងសុខដុមរមនាជារៀងរហូតស្របតាមព្រះរាជបណ្ដាំរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋបន្ថែមលើនេះខ្ញុំសូមបងប្អូនកូនចៅជនរួមជាតិចូលរួមជាមួយរាជរដ្ឋាភិបាលសម្រាប់ទស្សនទានដើម្បីធ្វើឲ្យកម្ពុជាក្លាយជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងក្លាយជាប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050នៅក្នុងឱកាសដ៏ឧត្តុង្គឧត្តមនេះខ្ញុំសូមសម្ដែងនូវការកោតសរសើរជាថ្មីម្ដងទៀតចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលខិតខំបំពេញភារកិច្ចដើម្បីជាឧត្តមប្រយោជន៍ប្រជាជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាខ្ញុំសូមកោតសរសើរដល់កក់ក្ដៅជាទីបំផុតសម្ដេចគតិប្រតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនអ្នកដឹកនាំដ៏ឆ្នើមនិងជាគំរូដ៏ល្អដែលបានលះបង់កម្លាំងកាយចិត្តក្នុងសកម្មភាពរបស់កាកបាទក្រហមកម្ពុជានិងបានខិតខំលើកកម្ពស់សិលធម៌សង្គមតម្លៃស្ត្រីនិងគ្រួសារខ្មែរឲ្យមានកិត្តិយសនិងសេចក្តីថ្លៃថ្នូរក្នុងសង្គមខ្ញុំម្ចាស់ខ្ញុំប្រកាសថា
សូមថ្លែងអំណរព្រះរាជគុណអំណរប្រគុណសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមអរគុណដល់ជ្រាលជ្រៅបងប្អូនជនរួមជាតិមន្ត្រីរាជការគ្រប់ក្រសួងស្ថាប័នផ្នែកឯកជននិងដៃគូអភិវឌ្ឍន៍ទាំងអស់ដែលបានបន្តការខិតខំប្រឹងប្រែងលើកកម្ពស់សមភាព gender ដើម្បីប្រជាពលរដ្ឋខ្មែរគ្រប់រូបទទួលបានឱកាសបង្កើនសមត្ថភាពសេចក្តីសុខចម្រើននៅក្នុងគ្រួសារនិងសង្គមខ្ញុំសង្ឃឹមថាកិច្ចខិតខំប្រឹងប្រែងនេះនឹងបន្តតទៅមុខទៀតជារៀងដរាបខ្ញុំម្ចាស់ខ្ញុំប្រកាសណារខ្ញុំសូមថ្វាយប្រគេនព្រះពរសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គនឹងសូមប្រសិទ្ធពរជ័យសិរីមង្គលមហាប្រសើរជូនចំពោះថ្នាក់ដឹកនាំនីតិបញ្ញត្តិនីតិប្រតិបត្តិនិងតុលាការដល់មន្ត្រីរាជការទាំងអស់គ្រប់ក្រសួងស្ថាប័នដៃគូអភិវឌ្ឍន៍វិស័យឯកជនព្រមទាំងបងប្អូនជនរួមជាតិនៅទូទាំងព្រះរាជាណាចក្រកម្ពុជានិងនារីទូទាំងសកលលោកសូមបានប្រកបតែនឹងសុភមង្គលសុខភាពល្អបរិបូរណ៍អាយុយឺនយូរជាដរាបសូមអរព្រះរាជគុណអរព្រះគុណនិងសូមអរគុណព្រះហស្តលេខានរោត្តមមុនីនាថសីហនុ